លោកលោកស្រីញោមបងប្អូនស្ងួនភ្ងាយជីវទីស្រឡាញ់ក្នុងព្រះអាម្ចាស់ព្រះយេស៊ូវនៅថ្ងៃនេះសូមលោកអ្នកបើកទៅព្រះគម្ពីរយ៉ាកុបចំពុក1ពីខ4ដល់ខ11ហេតុអ្វីបានជាមនុស្សលោកជាងមានការជិយចាប់ຕົកលំបាក់និងភាពតលច្រ្អចំឡាយសាមញ្ញគឺមកពីអំពើបាបចំឡាយនេះរយៈពេកសម្រាប់ធ្វើឲ្យចិត្តយើងមានសភាពស្ងប់ស្ងាត់ក្នុងពេលយើងឆ្លងកាត់ຕົកលំបាព្រះជាម្ចាស់មានផែនការច្បាស់លាស់បានជាព្រះអង្គបណ្ដາຍឲ្យមនុស្សលោកឆ្លងកាត់ຕົកលំបា ແມ່ນហើយអង្គើបាបជាប្រភពនាំឲ្យមនុស្សលោកមានការជីចាប់ដោយសັບថ្ងៃព្រះជាម្ចាស់មិនទាន់ដកអង្គើបាបចេញពីលោកយើងនេះនៅឡើយទេមានគ្រាដែលត្រង់ដកចេញប៉ុន្តែទម្រាំដល់ពេលនោះមនុស្សលោកនៅរស់នៅក្នុងអន្ទងទុកលំបាកយងត្រូវស្គាល់វត្ថុបំណងរបស់ព្រះជាម្ចាស់តែបយើងអាចទីងយកសារៈប្រយោជន៍បានពីទុកលំបាករបស់ជាងរតបរះម្នាក់កាត់ចំណាំថាអត់ខាតអត់ចំណេញអត់បន្លា អត់បលាំងអត់រស់រួយអត់រងរឿងអត់ជាចកាងអត់មិនកត់ទុកលំបាក់មានកុលដៅជាឆ្លាស់លោះតើអ្វីជាកុលដៅនៃទុកលំបាក់ដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកត្រៀមបកការព្រមទាំងសៀវភៅដើម្បីកាត់ត្រៃចំណិចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង្វាលគុងផុនឈុនកូរីយ៉ាកបចំពុក1ពីខ4ដល់ខ11 តែម្ចាស់មានវត្ថុបំណងច្បាស់លាស់បានជាប្រងបណ្ដោយឲ្យកូនរបស់ទ្រងជួបទុកលំបាក់តើអ្វីទៅជាវត្ថុបំណងនៃទុកលំបាក់ខ3បញ្ចែងថាដោយដឹងថាការលបងលោមើលសេចក្តីចំណឿនៃអ្នករាល់គ្នានោះនាំបង្កើតឲ្យមានសេចក្តីខ្ជាប់ខ្ជួនតាមអត្ថបទដើមជាភាសាក្រិចពាក្យខ្ជាប់ខ្ជួនក្នុងខនេះត្រូវបកប្រែថាអត់ធ្មត់វិញ តើបត្រឹមត្រូវការរបងលោមើលស្តីជំនឿនាំឲកើតមានសក្តីអត់ធ្មត់នៅក្នុងជីវិតគ្រិបបរិស័ទយ៉ាកបច្បុះមួយខ4ចោទទោសឲ្យស្តីខ្ជាប់ខ្ជួននោះបានធ្វើការឲ្យសម្រេចពេញលែងចោះដើម្បីឲ្យអ្នកររគ្នាបានគ្រប់លក្ខហើយពេញຂนาดឥតខ្វះអ្វីឡើយដើម្បីឲ្យយើងលូតលាស់ទៅជាគ្រិបបរិស័ទមានភាពពេញវ័យនៅក្នុងជំនឿយើងត្រូវមានសក្តីអត់ធ្មត់ដូច្នេះការអត់ធ្មត់គឺជាម៉ាថាយុបាយ1ដល់ព្រះសារបំផុតសម្រាប់ញ៉ាំង ឲ្យយើងចម្រើនលូតលាស់ឡើងរហូតដល់កម្រិតមានភាពចាស់ទុំក្នុងចំណឿតើព្រះជាម្ចាស់ធ្វើដូចមេចដើម្បីប្រទៀនសេចក្តីអត់ធ្មត់ដល់យើងសេចក្តីអត់ធ្មត់ជាផលមួយក្នុងចំណោមផលផ្លែទាំង9យ៉ាងនៃព្រះវិញ្ញាណបរិសុទ្ធយើងមិនអាចកើតមានការអត់ធ្មត់បានដោយគ្រាន់តែធ្វើជាអ្នកជំងឺប៉ុណ្ណោះទេ ម្យ៉ាងទៀតព្រះវិញ្ញាណបស់របស់ព្រះជាម្ចាស់ក៏មិនបានលើកសក្តិអត់ធ្មត់ដាក់ក្នុងពៀនមាសជូនដល់យើងក៏ទេដែរសក្តិអត់ធ្មត់ប្រសូតឡើងនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់តាមរយៈសកម្មភាពຕົកលំបាក់ផ្សេងៗដែលលោកអ្នកបានឆ្លងកាត់ចូលទុកឲ្យសក្តិខ្ជាប់ខ្ជួននោះបានធ្វើការសម្រេចពេញលែងចោដើម្បីឲ្យអ្នករាល់គ្នាបានគ្រប់លក្ខហើយពេញខ្នាតអត់ខ្វះអ្វីឡើយ ពីខ្ជាប់ខ្ជួនក្នុងខ4នេះត្រូវបកប្រែថាអត់ធ្មត់ទើបត្រឹមត្រូវតាមអត្ថបទដើមដូច្នេះខនេះត្រូវអានថាចូលទុកឲ្យសេចក្តីអត់ធ្មត់នោះបានធ្វើការសម្ដែងពេញលែងចោះដើម្បីឲ្យដឹងថាគ្រិបតសັດណាម្នាក់មានភាពចាស់ទុំក្នុងចំណឿសេចក្តីអត់ធ្មត់ជាចរិយាសម្បត្តិមួយប្រភេទដែលយើងអាចយកមកវាស់មើលគ្រិបតសັດរូបនោះបានគ្រិបតសັດដែលនៅតែជាកូនក្មេងគ្មានការអត់ធ្មត់បើមានវិញការអត់ធ្មត់ ក្លែងស្មើនឹងមួយទាំងហើមចម្រិតនៅតាមព្រះវិហារនានាតែមានកន្លែងมือកូនខ្មែងលោកគ្រូម្នាក់បានកត់ចំណាំថានៅក្នុងកន្លែងថ្វាយបង្គំមានកូនង៉ែតចរណែកជាងក្នុងបន្ទប់មឺលកូនខ្មែងសម្ដីរបស់លោកមិនបានធ្វើឲ្យពួកជំនុំរីករាយទេគាត់បាននិយាយបន្ទែមទៀតថានៅបន្ទប់មឺលកូនខ្មែងមានខ្មែងខ្មែងគួឲ្យស្រឡាញ់ជាច្រើនចំណែកគ្រីបរបស់សត្វកូនង៉ែត ដងគួយថ្វាយបង្គំព្រះអង្គនៅមុខអាសនៈមុខមិនស្រស់សោសនៅក្នុងក្រមជំនុំគฤษបោរិស័តកូនង៉ែតជាអ្នកបង្កឲ្យមានល្បិចកលការរីគុណគ្នាការបែកបាក់សាមគ្គីនិងគំនុំគុំគួនតើនណាជាអ្នកបង្កើតឲ្យមានភាពចំបោគចំបល់ក្នុងក្រមជំនុំគฤษបោរិស័តកូនង៉ែតដែលធ្វើឲ្យមានបារិយាកាសអាប់អួរនៅក្នុងក្រមជំនុំ ព្រះជាម្ចាស់មានព្រះតីចង់ឲ្យកូនប្រອង់គ្រប់រូបលូតលាស់រហូតដល់មានភាពពេញវ័យក្នុងជំនឿស្ដេចដាវីតបានកត់ចំណាំក្នុងគម្ពីរទ្រង់កាំងជំពូក131ខ1ដល់ខ2ថាអោព្រះយេហូវ៉ាអើយចិត្តទូបង្គំមិនឆ្មើងឆ្មៃហើយផ្នែកទូបង្គំក៏មិនប្រកាន់យុទូបង្គំមិនយកចិត្តទុកដាក់ក្នុងការដលធំ ឬក្នុងដំណើដែលអចារ្យហូសរបတ်ទូបង្គំឡើយទូបង្គំបានរំងាប់ឲ្យប្រលួងពលឹងទូបង្គំជាស្្រាច់ដូចជាក្មេងដែលម្ដាយបានផ្ដាច់ដោះឲ្យគឺដូចជាក្មេងដែលលែងដោះនៅជាមួយនឹងម្ដាយអើប្រលឹងនៅក្នុងខ្លួនទូបង្គំប្រៀបដូចជាកូនដែលលែងដោះហើយលោកដាវីតចង់មានបន្ទូថាឥឡូវលោកបានធុំធាត់ហើយដូច្នេះលោកឈប់បាវទឹកដោះគូគឺត្រូវការសាច់រឹងដើម្បីទទួលទានផ្ទប់ជាមួយនឹងអាហារជីវិត ព្រះជាម្ចាស់ធ្វើការឡបងលោដល់ស្ដេចដាវីតរហូតដល់ស្ដេចអង្គនេះលូតលាស់ក្នុងជំនឿរបស់ទ្រង់សិវៈប៉ូលក៏មានប្រសាសពីដំណើនេះក្នុងគម្ពីររ៉ូមជំពូក5ខ3ដល់ខ4ដែលថាមិនតែប៉ុណ្ណោះសោត យើងនៅតែអួតក្នុងកាលដែលមានទុកលំដាដែរដោយដឹងថាស្ដេចទុកលំដាបង្កើតឲ្យមានស្ដេចទ្រមទ្រសក្តិទ្រមទ្របង្កើតឲ្យមានស្ក្តិស៊옴ថ្នឹកសក្តិស៊옴ថ្នឹកបង្កើតឲ្យមានស្ក្តិសង្ឃឹមកិរិយាអត្មុតជាសកខៃភិបបញ្ជាក់ថាគ្រីបូសាត់រូបនោះបានទទួលស្ក្តិសុជិរិតដោយជំនឿលើព្រះអម្ចាស់យេស៊ូគ្រីស្ទសប្ដថ្ងៃមានគ្រីបូសាត់ដែលមានជំនឿសាសានិងគ្រីបូសាត់ដែលមានតែមុខច្រើណ លើប៉ុនុទតិទៀតមានគ្រីបបសាទដែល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 មានគ មកពីគេសកចិត្តព្រមនៅតែជាគ្រិបបសັດកូនង៉ែតព្រះជមចៈបណ្ដោយឲ្យកូនប្រងឆ្លងកាត់ទុក្ខលំបាកដើម្បីឲ្យសេចក្តីអត់ທំត់ដោះលូតលាស់នៅក្នុងជីវិតរបស់កូនត្រង់សេចក្តីអត់ທំត់ជាផ្កតាងបញ្ជាក់តិគ្រិបបសັດរូបណាមួយជាកូនរបស់ព្រះជមចៈមានភាពចាស់ទុំក្នុងចំណឿយើងត្រូវការគ្រិបបសັດដែលមានភាពចាស់ទុំប្រភេទនេះខ្លាំងណាស់ គ្រូគុងវៀលម្នាក់បានកត់ចំណាំថាកាលលោកเติบโตនឹងចូលទៅទួលការងារសម្ងងមានបរិស្សម្នាក់រីគុណលោកយ៉ាងខ្លាំងក្រោយមកឃើញបរិស្សនោះចូលមកសិក្សាព្រះពន្ធូលព្រះអង្គជាមួយនឹងលោករៀងរាល់យប់ថ្ងៃពហុះរយៈពេល10ឆ្នាំលោកសង្កេតឃើញបរិស្សនោះទទួលការរំទុកយ៉ាងខ្លាំងក្នុងជីវិតជំនីក្រោយមកបុគ្គលនោះឈប់រោគរឿងលោកពីព្រមបុគ្គលនោះចម្រើនលូតលាស់ក្នុងប្រគុនរបស់ព្រះជាម្ចាស់តាមរយៈការឆ្លងកាត់ទុក្ខលំបាកដែលមាននៅក្នុងជីវិត ព្រះជាម្ចាស់តែងបង្កើតឲ្យមានសេចក្តីអត់ធ្មត់នៅក្នុងជីវិតរបស់កូនប្រអងគ្រប់រូបដោយទ្រង់ជួយគេពេលគេឆ្លងកាត់ទុក្ខលំបាកយ៉ាកុបជំពូក1ខ5តែបើអ្នករាល់គ្នាណាមួយខ្វះប្រាជ្ញាមានតែសូមដល់ព្រះដែលទ្រង់ប្រទានដល់មនុស្សទាំងអស់ដោយសទ្ធាអត់បន្ទោសផងនោះទ្រង់នឹងប្រទានឲ្យពាក្យថាប្រាជ្ញាក្នុងខខាងលើគឺជាប្រាជ្ញាសម្រាប់ប្រើដោះស្រាយក្នុងពេលជីវិតជួបប្រទះនឹងបញ្ហាឬទុក្ខលំបាក ទាំងរូបលោកអ្នកក៏ដូចរូបខ្ញុំផ្ទាល់សុទ្ធតែជួបបញ្ហាជួបទុក្ខសោកនិងជួបភាពតលច្រអល់ជាច្រើនអនឡើបើបញ្ហាមានចរន្តដ៏ម្លេះតើយើងត្រូវដោះស្រាយបញ្ហាទាំងនោះដោយវិធីណាចំពោះរឿងមួយនេះតើត្រូវដោះស្រាយដោយម្តេចវិញនៅក្នុងជីវិតរបស់លោកអ្នកគងមានមនុស្សម្នាក់ដាក់លាក់លាំងក្នុងចិត្តថាគេមិនឲ្យជីវិតយើងបានសុខជាដាច់ខាតចំពោះមនុស្សប្រភេទនេះតើលោកអ្នកត្រូវដោះស្រាយជាមួយគេដោយបែបណា បើលោកអ្នកខ្វះប្រាជ្ញាដើម្បីដោះស្រាយបញ្ហាទាំងនោះសូមលោកអ្នកចូលទៅជួបព្រះជាម្ចាស់ដើម្បីអធិដ្ឋានទូលសូមដល់ព្រះអង្គប្រាជ្ញាខាងលើគឺជាការប្រើនឹងអនុវត្តនូវជំនេះដឹងដែលយើងមាននៅពេលចិត្តភ្លៀងយើងដឹងថាបើភ្លៀងយើងច្បាស់ជាទៅទឹកហេតុការនេះជាជំនេះដឹងរបស់យើង តើត្រូវប្រើចំណេះដឹងនេះដោយបដិបិដិដើម្បីកុំឲ្យទៅទឹកភ្លៀងយើងត្រូវរត់រកទីណាដែលមានតំបូលដើម្បីជោកភ្លៀងការធ្វើតํานាចូលទៅកន្លែងដែលមានតំបូលសម្រាប់ជោកនោះហើយជាប្រាជ្ញាប្រាជ្ញាគឺជាអិរិយាប្រព្រឹត្តបែបណាមួយដើម្បីឆ្លើយតបទៅនឹងស្ថានភាពអ្វីមួយដែលយើងកំពុងជួបប្រទេសជារៀងរាល់ថ្ងៃជីវិតមនុស្សលោកមានពိုးពេញទៅដោយបញ្ហាប្រភេទនោះ ដើម្បីដោះស្រាយបញ្ហានីមួយៗយើងត្រូវការប្រាជ្ញាពីព្រះជាម្ចាស់សម្រាប់យកមកធ្វើការដោះស្រាយទ្រង់ប្រទៀនដល់មនុស្សទាំងអស់ដោយសទ្ធាឥតពុតផងមួយថ្ងៃមួយថ្ងៃព្រះជាម្ចាស់រុងចាំប្រទៀនប្រាជ្ញាដល់កូនប្រ្អងដែលទូលសូមដល់ទ្រង់ព្រះអង្គមិនដែលពន្ទុះយើងថាល្ងងអីក៏ល្ងងម្លេះមិនក៏មិនចេះដោះស្រាយរឿងតូចតាចប៉ុណ្ណឹងដោះស្រាយខ្លួនឯងទៅ ព្រះអង្គមិនដែលបន្តុះយើងសូមបីមួយម៉ាត់ក៏ព្រះអង្គមិនដែលប tutur ផងបើយើងសូមប្រាជ្ញាពីព្រះអង្គសម្រាប់ដោះស្រាយបញ្ហាជីវិតប្រងប្រទៀនដល់យើងដោយប្រតិមេតាករណាបើលោកអ្នកខ្វះប្រាជ្ញាសម្រាប់ដោះស្រាយបញ្ហាជីវិតសូមទូលដល់ព្រះជាម្ចាស់ដោយសេចក្តីអធិដ្ឋានចុះព្រះអង្គពិតជាស្ដាប់ឮព្រមទាំងឆ្លើយតបនឹងសេចក្តីអធិដ្ឋានរបស់លោកអ្នកយ៉ាកុបជំពូក1ខ6 តែត្រូវឲ្យអ្នកនោះសូមដោយចិត្តជឿអិតសង្ស័យអ្វីសោះតបិតអ្នកណាដែលសង្ស័យនោះប្រៀបដូចជារលកសមុទ្រដែលត្រូវផាត់ដោយខ្យល់ទាំងរំពើកចុះឡើងលោកអ្នកប្រហែលជាគ្មានបញ្ហាដូចខកកំពីចែងខាងលើនេះទេមើលតើចំពោះរូបខ្ញុំខ្ញុំមានបញ្ហានេះច្រើនណាស់ទាក់ទងនឹងការដើរក្នុងជីវិតក្រីសបរិស័ទបញ្ហានោះកើតឡើងដោយសារខ្ញុំ មិនជឿទុកចិត្តទាំងស្រុងលើសមត្ថភាពរបស់ព្រះជាម្ចាស់ខ្ញុំនិយាយបែបនេះសូមលោកអ្នកមេត្តាកំយល់ច្រឡំឲ្យសោះខ្ញុំជឿទុកចិត្តលើព្រះអម្ចាស់យេស៊ូជាអង្គសង្គ្រោះរបស់ខ្ញុំជំនឿលើព្រះអម្ចាស់ព្រះយេស៊ូមិនမှန်ជាបញ្ហារបស់ខ្ញុំទេខ្ញុំជឿអស់ពីចិត្តថាប្រលឹងខ្ញុំបានទទួលសេចក្តីសង្គ្រោះព្រមទាំងមានទីកន្លែងសម្រាប់រស់នៅឋានសួគ៌ ដោយសារព្រះអម្ចាស់យេស៊ូទ្រង់ប្រៀនមកដល់ខ្ញុំខ្ញុំជឿលើសមត្ថភាពរបស់ព្រះជាម្ចាស់ទាក់ទងនឹងបញ្ហាទាំងពីរខាងលើប៉ុន្តែនៅក្នុងជីវិតខ្ញុំមានបញ្ហាខ្លះដែលខ្ញុំពិបាកទុកចិត្តដល់ព្រះជាម្ចាស់ទាំងស្រុងតែម្ដងឧទាហរណ៍ការខ្ញុំរៀននៅมหาวิทยาลัยព្រះគម្ពីរខ្ញុំមិនជឿថាព្រះជាម្ចាស់អាចជួយខ្ញុំឲ្យរៀនจบសាលាបានទេខ្ញុំធ្វើដំណើរទៅរស់នៅស្រុកគេ ខំៀនឪពុកខំម្ដាយខំប្រាក់សន្សំសូម្បីមួយសេនក៏ខំផងខ្ញុំត្រូវធ្វើការពេញពេលដើម្បីចិញ្ចឹមគ្រួសារក្នុងពេលខ្ញុំនៅជាសិស្សសាលាពេញពេលដែរពេលរៀនចប់បានមួយឆ្នាំខ្ញុំគិតថាឆ្នាំក្រោយប្រហែលជាមិនបានទៅឡប់មករៀនវិញលុះ5ឆ្នាំកន្លងផុតទៅខ្ញុំអាចរៀនចប់ដោយបំងមែនតម្ងងឡើយខ្ញុំមិនជឿថាព្រះជាម្ចាស់អាចជួយខ្ញុំបានចប់ដូចនេះ ការជឿទុកចិត្តលើព្រះអង្គត្រង់ចំណុចនេះហើយដែលខ្ញុំនិយាយថាខ្ញុំមិនបានទុកចិត្តព្រះអង្គទាំងស្រុងអិតសង្ស័យអអ្វីសោះត្បិតអ្នកណាដែលសង្ស័យហេតអអ្វីបានជាលោកអ្នកសង្ស័យនឹងព្រះជាម្ចាស់បើលោកអ្នកជាគ្រិស្តបរិស័ទវិញហេតអអ្វីបានជាលោកអ្នកកំពុងមានមុខ8ជ្រុងភ្ន ೀಯ យ៉ាងដូច្នេះបើលោកអ្នកឆ្ងល់ថាលោកអ្នកត្រូវដោះស្រាយបញ្ហារបស់លោកអ្នកតាមវិធីបែបណាខ្ញុំក៏មានបញ្ហា ដូចលោកអ្នកដែរហេតុអ្វីបានជាយើងមិនទុកចិត្តដល់ព្រះជាម្ចាស់ខ្ញុំដឹងថាគូក្បាលខ្ញុំมันមានទំហំធំល្មមសម្រាប់ផ្ទុកអស់ទាំងបញ្ហាដែលកើតមានឡើងក្នុងជីវិតរបស់ខ្ញុំបានទេប៉ុន្តែយើងដឹងពិតប្រាកដថាយើងមានព្រះវរបិតាដែលទ្រង់ជាព្រះគង់នៅឋានសួគ៌ព្រះអង្គកំពុងផ្ដល់ប្រាជ្ញាដល់យើងបើយើងទូលសូមដល់ព្រះអង្គទรงប្រទានដល់យើងដោយសទ្ធា ផងមិនបន្ទោសផងត្បិតអ្នកណាដែលសង្ស័យនោះប្រៀបដូចជារលកសមុទ្រដែលត្រូវផាត់ដោយខ្យល់ទាំងរំពេកចុះឡើងយើងច្រើននិយាយបោកប្រាស់ខ្លួនឯងថាយើងជឿដល់ព្រះជាម្ចាស់ព្រមទាំងជឿថាទ្រង់ពិតជាជួយដោះស្រាយបញ្ហាជីវិតរបស់យើងបានប៉ុន្តែប៉ុន្មាននាទីក្រោយមកយើងដោះស្រាយរឿងនោះដោយខ្លួនឯងផ្ទាល់ខ្ញុំមានបញ្ហាបែបនេះជាប្រចាំខ្ញុំទូលថ្វាយដល់ព្រះជាម្ចាស់ រុយហើយយល់ថាយូរពេកត្បិតថ្ងៃស្អែកបញ្ហានោះនៅចរងោចម្ពោះមុខតដ ael ដូច្នេះខ្ញុំក៏ចាប់យករឿងនោះមកដោះស្រាយខ្លួនឯងពេលនោះហើយដែលខ្ញុំហៅរោគបញ្ហាដាក់ខ្លួនអែបញ្ហានោះប្រៀបដូចជាត្បិតអ្នកណាដែលសង្ស័យនោះប្រៀបដូចជារលកសមុទ្រដែលត្រូវផាត់ដោយខ្យល់ទាំងរំពេកចុះឡើងយ៉ាកុបចម្ពោះមួយខ7 គំអោយមនុស្សយ៉ាងនោះស្មានថាខ្លួននឹងបានអວຍពីព្រះអម្ចាស់ឡើយបើលោកអ្នកដោះស្រាយបញ្ហាដែលលោកអ្នកមានដោយខ្លួនឯងព្រះជាម្ចាស់គ្មានឱកាសជួយដោះស្រាយបញ្ហាទាំងនោះជំនួសលោកអ្នកទេពេលលោកអ្នកជួបប្រទះនឹងបញ្ហាមិនចាំបាច់ខំប្រឹងដោះស្រាយទាល់តែសម្បែកខ្លួនដូចជាជៀនឡើយលោកអ្នកត្រូវផ្ទេបញ្ហានោះថ្វាយដល់ព្រះជាម្ចាស់ឲ្យទ្រង់ដោះស្រាយជំនួសវិញលោកយ៉ាកុបមានពាក្យស្លោកមួយសម្រាប់យើង ឯពាក្យស្លោកនោះមានចែងនៅក្នុងខខាងក្រោមយ៉ាកុបជំពូក1ខ8ត្បិតអ្នកនោះជាមនុស្សមាន72ចេះតែសាវ៉ាក្នុងគ្រប់ទាំងផ្លូវយើអាចបង្រួញខនេះឲ្យគ្លេថាមនុស្ស72 C Paul Sawa បញ្ហាធំបំផុតសម្រាប់សាសន៍អ៊ីស្រាអែលគឺជាបញ្ហាដូចចែងនៅក្នុងខខាងលើហោរាហូសេបានហៅកិរិយាប្រព្រឹត្តរបស់សាសន៍អ៊ីស្រាអែលថាជាព្រៀបអិតប្រាជ្ញា Pearl size អលជុបប្រទេសនឹងបញ្ហាគេមិនបានបែកទៅរកព្រះជាម្ចាស់ទេសាសនេះបានហើទៅប្រទេសអេហ្ស៊ីបដើម្បីសុំជំនួយលុះដល់ប្រទេសអេហ្ស៊ីបជួយគេមិនបានគេហើទៅរកប្រទេសអាសើរម្ដងវិញសាសអ៊ីស្រាអែលបែកមករកមហាអំណាចជួយតាមពិតគេត្រូវបែកទៅរកព្រះជាម្ចាស់តឿបត្រឹមត្រូវ បញ <im ្ហារបស់សាសអ៊ីស្រាអែលគឺជាបញ្ហារបស់យើងដែលជាមនុស្សលោកគ្រប់រូបដែរពេលជួបបញ្ហាយើងចេះតែកលេចមើលនាយមើលអាយរោគច្រ្អាក់ចਿੰងយើងផ្លិចឲ្យឈឹងមិនបានយកបញ្ហានោះថ្វាយដល់ព្រះអង្គឲ្យទ្រង់ជួយដោះស្រាយយើងរៀងរាល់ព្រឹកមុននឹងលោកអ្នកចាប់ដើមធ្វើការរោគស៊ីក្នុងថ្ងៃនោះតើលោកអ្នកបានយាងព្រះជាម្ចាស់ឲ្យរួមដំណើជាមួយនឹងលោកអ្នកដែរទេក្នុងនាមខ្ញុំជាគ្រូកងវិលខ្ញុំត្រូវការ សន្តានាជាមួយមនុស្សជាច្រើនខ្ញុំមិនដឹងថាមនុស្សប្រភេទណាមានចិត្តបែបណាមានកណិតបែបណាចំពោះខ្ញុំទេដូច្នេះបានជារៀងរាល់ថ្ងៃខ្ញុំទូលសូមដល់ព្រះជាម្ចាស់ថាព្រះអង្គហើយទូលបង្គំនឹងជួយមនុស្សច្រើនណាថ្ងៃនេះសូមព្រះអមេតាជួយឲ្យទូលបង្គំស្គាល់ថាតើមនុស្សណាជាមិត្តមនុស្សណាជាសត្រូវសូមទ្រង់មេត្តាជួយបង្ហាញដល់ទូលបង្គំឲ្យស្គាល់ពីសន្តានរបស់មនុស្សដែលទូលបង្គំជួបនៅក្នុងថ្ងៃនេះផង ទូបង្គំពឹងពាក់លើព្រះអង្គថាទ្រង់ពិតជាផ្ដល់ប្រាជ្ញាសម្រាប់ឲ្យទូបង្គំយកមកប្រោរប្រាសដោះស្រាយបញ្ហាទាំងអបាមានដែលត្រូវជួបប្រទះនៅក្នុងថ្ងៃនេះយើងត្រូវការប្រាជ្ញាសម្រាប់យកមកដោះស្រាយបញ្ហាដែលជីវិតយើងជួបប្រទះរៀងរាល់ថ្ងៃយ៉ាកុបជំពូក1ខ9ត្រូវឲ្យបងប្អូនណាដែលមានស្ថានទីពាក់ថោកបានត្រេកអរដោយបានធ្វើការងារឡើងអ្នកព្យាបាលចិត្តថាលោកអ្នកជាមនុស្សតូចទៀតណាមានអ្នក តាមទាំងគ្មានទ្របសម្បត្តិផងបើលោកអ្នកជាកូនរបស់ព្រះជាម្ចាស់មានគណិតបែបនោះសូមលោកអ្នកមេត្តាយកព្រះបន្ទូលរបស់ព្រះជាម្ចាស់មកពិចារណាពីឋានៈរបស់លោកអ្នកវិញនៅក្នុងព្រះគម្ពីរលោកអ្នកមានអ្វីអ្វីទាំងអស់ទាំងនៅផែនដីទាំងនៅឋានសួគ៌សិវពលធ្វើកាសអះអាងពីដំណើនេះនៅក្នុងគម្ពីរក្រេនទូសខ្សែទី1ចំពុះ3ខ21ដល់23ថាដូច្នេះកុំអោយអ្នកណាអួតពីមនុស្សឡើយ បុតគ្រប់ទាំងអស់ជារបបផងអ្នករអគ្នាទូទាំងពឬអប៉ូឡូសគេផាសលោកីជីវិតសេចក្តីស្លាប់របស់នៅក្នុងចំនួនសបថ្ងៃឬទៅមុខក្តីនោះសុទ្ធតែជារបបផងអ្នករអគ្នាទាំងអស់តែឯអ្នករអគ្នាជារបបផងប្រកฤษវិញឲ្យប្រកฤษตรงជារបបព្រះបើយើងជឿប្រអម្ចាស់យេស៊ូយើងជឿកម្មសិទ្ធិរបស់ប្រអម្ចាស់យេស៊ូគ្រីស្ទ ក្នុងនាមយើងជាកម្មសិទ្ធិរបស់ព្រះអម្ចាស់យើងមានអ្វីអ្វីទាំងអស់ដែលព្រះអម្ចាស់ទ្រង់មានទ្រពដែលយើងមានជាងគេបងអស់គឺយើងមានជីវិតរស់នៅអស់កលជានិច្ចជីវិតអស់កលជានិច្ចក្នុងព្រះយេស៊ូវគឺជាប្រព្អដល់ធម្មដំដែលមិនមែនមនុស្សលោកគ្រប់រូបសត្វតែមានទាំងអស់គ្នាទេជនដែលមានជីវិតអស់កលជានិច្ចគឺជាជនដែលជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទ បាល់លោកអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទលោកអ្នកមានជីវិតរបស់ព្រះអម្ចាស់យេស៊ូនៅក្នុងជីវិតរបស់លោកអ្នកមែនហើយថ្ងៃណាមួយជីវិតខ្ញុំជួបនឹងសេចក្តីស្លាប់ម្ដងទោះបីខ្ញុំត្រូវស្លាប់ក៏ដោយខ្ញុំមិនស្លាប់ទៀតទេជីវិតដែលតែងតែស្លាប់នេះនឹងបដូរទៅជាជីវិតមួយទៀតហៅថាជីវិតអរកាលជេនិចជីវិតនោះទៅទួលបានមកពីអងព្រះគ្រីស្ទដូច្នេះយើងត្រូវមានសេចក្តីអំណរចំពោះដំណើរនេះទោះបីលោកអ្នកជាពួកបោរិសុទ្ធមួយរូបដែលគ្មានគេរាប់អាន ឬជាអ្នកក្រជាងគេបំផុតនៅលើផែនដីក៏ដោយលោកអ្នកជាអ្នកមានក្នុងអង្គព្រះគ្រីស្ទដូច្នេះយើងមានទ្របមួយយ៉ាងដែលយើងត្រូវមានចិត្តអសប្បាយទ្របនោះគឺជីវិតអស់កាលជានិច្ចក្នុងព្រះយេស៊ូយ៉ាកុបចំពោះមួយខ១០ឲ្យអ្នកមានត្រូវអសប្បាយដោយត្រូវបន្តៀបចុះវិញត្បិតគេនឹងបាត់ទៅដោយជាផ្កាស្មៅពេលខ្ញុំធ្វើដំណើឆ្លងកាត់ទីក្រុងមួយខ្ញុំឃើញឈ្មោះដងវិថីនានាច្រើនតែជាឈ្មោះវីរៈជន តែបីឲ្យមានឈ្មោះនៅលើដងវិធ័យបុគ្គលនោះត្រូវតែជាបុគ្គលដែលបានផ្ដល់សរៈប្រយោជន៍ដល់សង្គមកាលលោករស់នៅ ment តែប៉ុណ្ណោះអ្នកមានសិទ្ធដាក់ឈ្មោះនៅលើផ្លូវគឺជាបុគ្គលដែលមានមុខមាត់មានអំណាចមានទ្រព្យសម្បត្តិរស់នៅលើលោកនេះតើឈ្មោះរបស់លោកទាំងនោះនៅឯណាសបថ្ងៃនេះឈ្មោះរបស់លោកត្រូវសាប្រលៀបបន្តិចម្ដងបន្តិចម្ដងចំពោះលោកអ្នកដែលជាអ្នកមានសូមលោកអ្នកមេត្តាគំឲ្យสบาย ដោយសារកូនអ្នកមានលុយមានទ្រព្យសម្បត្តិមានគេឈ្មោះលោកអ្នកប្រហែលជាមានទ្រព្យសម្បត្តិមានគេឈ្មោះមានរូបឆោមល ोम ពណ៌ល្អប្រកបមែនលោកអ្នកប្រហែលជាគិតថាគ្មានអ្នកណាអាចដកយកតិយុះដកទ្រព្យសម្បត្តិដកអំណាចពីលោកអ្នកបានទេប៉ុន្តែមានមួយថ្ងៃគេឈ្មោះរបស់លោកអ្នកទ្រព្យសម្បត្តិរបស់លោកអ្នក រូបសម្បត្តិរបស់លោកអ្នកឬអំណាចរបស់លោកអ្នកនឹងមានការសោកស្ដាយចំពោះលោកអ្នកណាស់ពីព្រោះរបស់ទាំងនោះនឹងដឹកលោកអ្នកប្តេជ្ញាបាត់លោកអ្នកដែលត្រូវជាម្ចាស់របស់គេក្នុងវិនិតីដែលសេចក្តីស្លាប់មកនំយកលោកអ្នកទៅលោកអ្នកមិនអាចយកអវយវទៅជាមួយបានសោះតែម្ដងអ្នកផងទាំងពួងតែងនងគ្នានិយាយថាគេមិនដែលធ្វើក្តារមច្ចុះមានកេះ តុបាយលោកអ្នកមានអំណាចមានទ្រព្យសម្បត្តិមានអ្វីអ្វីក៏ដោយលោកអ្នកមិនអាចយកអ្វីទៅជាមួយលោកអ្នកបានឡើយព្រះបន្ទូលចែងថាអ្នកមានប្រៀបដូចជាផ្កាស្មៅផ្កានោះត្រូវរស់រួយទៅតាមលក្ខណៈរបស់វាខ11ពីព្រោះថ្ងៃរះឡើងមានចំហាយក្តៅវិលឥណានោះធ្វើឲ្យស្មៅក្រៀមស្ួតហើយផ្កាក៏រស់រួយអែលំអក៏វិនិច្ឆ័យជូនទៅដូច្នេះអ្នកមានក៏នឹងត្រូវស្រពោន នៅក្នុងផ្លូវខ្លួនយ៉ាងនេះដែរលោកគ្រូកងវិលមួយរូបបានធ្វើការពណ៌នាថាលោកបានទៅបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់ពួកអ្នកមានរសនៅទីក្រុង Hollywood រដ្ឋ California នៅក្នុងចំណោមពួកអ្នកមាននោះមានលោកយាយម្នាក់ដែលជាអ្នកជឿដល់ព្រះម្ចាស់យេស៊ូគ្រីស្ទលោកបានពិចារណាមើលរូបភាពរបស់លោកស្រីនោះថាការពិ diagram រូបសម្ផស្សរបស់លោកយាយនិងសមត្ថភាពរបស់គាត់ខ្ពស់ណាស់បានជានមានលក្ខធៀបអាចមករស់នៅក្នុងតំបន់ ពួកអ្នកមានយ៉ាងដូចនេះឥឡូវរូបសម្បត្តិរបស់កត់ជ្រាវជ្រួញមិនស្អាតដូចកាលដែលគាត់ធ្វើជាតួកុនទេព្រះជាម្ចាស់មានបទូលថាលំអក៏វិនិច្ឆ័យសូនទៅដូច្នេះអ្នកមានក៏ត្រូវស្រពោនក្នុងផ្លូវរបស់ខ្លួនយ៉ាងដូចនេះដែរលោកអ្នកបងប្អូនហើយត្រូវមានចិត្តអរសบายឡើងត្បិតលោកអ្នកមានព្រះអង្គសង្គ្រោះដែលត្រង់មែនមិនមែនគ្រាន់តែជួយលោកអ្នកឲ្យបានទៅនៅឋានសួគ៌ប៉ុណ្ណោះទេ ការជួយលោកអ្នកឲ្យបានតម្ដល់ឋានសួគ៌ជាប្រគຸນដែលលោកអ្នកបានតតួលពីព្រះអម្ចាស់យេស៊ូវហើយប៉ុន្តែព្រះអម្ចាស់យេស៊ូវដែលទ្រង់ជាអងសង្គ្រោះនៃយើងទ្រង់មានសមត្ថភាពអាចជួយយើងរៀបរល់ថ្ងៃក្នុងជីវិតយើងកំពុងរស់នៅថែមទៀតផងការខ្ញុំបង្រៀនកាន់ព្រះគម្ពីរសុភាសិតខ្ញុំធ្វើការប្រៀបធៀបគម្ពីរសុភាសិតថាជាព័រមាន ប្រសពផ្សាយពីมหาวิทยาลัยนาមួយសម្រាប់ឲ្យជនវ័យក្មេងនាំគ្នាជ្រើសរើសចូលទៅរៀនបន្តធ្វើការសិក្សាដើម្បីបំតាមចំណេះដឹងកុំពីសុភាសិតជាมหาวิทยาลัยមួយដែលយើងហៅថាมหาวิทยาลัยប្រាជ្ញាកុំពីยาកូបក៏ជាมหาวิทยาลัยមួយដែរយើងអាចហៅมหาวิทยาลัยនิทាជាมหาวิทยาลัยទលផ្អោកមនុស្សលោកគ្រប់រូបទោះអ្នកចេះអ្នកល្ងងទោះអ្នកមានអ្នកក្រទោះអ្នកល្អអ្នកអាក្រក់សុទ្ធតែត្រូវរៀនសូត្រ នៅសាលារបស់លោកយ៉ាកុបទាំងអស់នៅក្នុងសាលាមហាវិទ្យាល័យទួលព្អកព្រះជាម្ចាស់ចង់បង្រៀនកូនប្រអង្គ្រប់រូបឲ្យមានភាពចាស់ទុំក្នុងជំនឿ ដើម្បីធ្វើកូនប្រងមានការលូតលាស់ក្នុងជំនឿរហូតដល់មានភាពចាស់ទុំព្រះអង្គចំបាច់ត្រូវធ្វើការសម្រុចសម្រាំងដល់ជំនឿរបស់យើងព្រះអង្គចំបាច់ត្រូវធ្វើការសាកល្បងជំនឿរបស់កូនប្រងដើម្បីឲ្យដឹងថាជំនឿនោះពិតឬមិនពិតការសាកល្បងជំនឿបណ្ដាលឲ្យព្រះអង្គអាចរែងស្ទីគ្រិសបុរស័តខ្លាំងខ្លាយនិងគ្រិសបុរស័តពូកែប្រើភាសាបុផាពលឹងវិញ្ញាណ មួយវិញទៀតព្រះអង្គសាកល្បងជំនឿរបស់កូនព្រះអង្គសម្រាប់បញ្ជាក់ថាកូននោះពិតជាកូនពេញខាន់ស្លារបស់ព្រះអង្គមែនយើងត្រូវមានទស្សនៈវិជ្ជមានចំពោះបញ្ហាដែលយើងជួបប្រទះក្នុងជីវិតបញ្ហាទាំងនោះព្រះជាម្ចាស់ឲ្យយើងជួបដើម្បីឲ្យយើងមានភាពប្រកបក្នុងជំនឿរបស់យើងចំពោះលោកអ្នកដែលរាប់ខ្លួនតែជាគរីបរិស័ទតែមិនដែលជួបប្រទះនឹងបញ្ហាវ័យសោះសូមលោកអ្នកចាប់ផ្ដើមសួរថាតើលោកអ្នកមានសេចក្តីសង្ឃោះរបស់ព្រះអង្គប្រគិលមែនឬមួយក៏គ្មាន ចំណែកលោកអ្នកបងប្អូនដែលជួបប្រទះនឹងបញ្ហាបញ្ហាដែលលោកអ្នកកំពុងជួបប្រទះអាចជាសញ្ញាល្អបញ្ជាក់ថាលោកអ្នកពិតជាកូនពេញខាន់ស្លារបស់ព្រះជីម្ចាស់មែនហើយព្រះជីម្ចាស់មានគូលបំង្រងច្រើនណាស់ក្នុងការបណ្ដួយឲ្យយើងជួបប្រទះក្នុងបញ្ហាជីវិតវត្ថុបំង្រងដែលព្រះជីម្ចាស់ទ្រង់ឲ្យយើងជួបបញ្ហានៅក្នុងកັນព្រះកំពីយ៉ាកុបគឺព្រះអង្គចောင်းបណ្ដោះសក្តិអត់ທមុតឲ្យមានដុសនៅក្នុងឆ្នាលជីវិតរបស់យើង ព្រះអង្គប្រើទុកលំមាក់ដើម្បីសាកល្បងពីចំនួនរបស់យើងផងសម្រាប់បណ្ដោះឲ្យយើងមានសេចក្តីអត់ធ្មត់នៅក្នុងជីវិតផងនៅលើលោកនេះមានស្នេហាជាច្រើនបានសិស្សេះទុកស្ដីពីវត្ថុបំណងរបស់ព្រះជាម្ចាស់ក្នុងការបណ្ដុយឲ្យកូនរបស់ព្រះអង្គឆ្លងកាត់ទុកលំមាក់នៅក្នុងចំណោមអ្នកនិពន្ធដែលសិស្សេះអដបတ်ទាំងនោះមានរដ្ឋបុរសមួយរូបនាមលោក William Penn លោកត្រូវជាអភិបាលរដ្ឋ Pennsylvania សាររដ្ឋអាមេរិកលោកបានសិស្សេះថាអត់ខាតអត់ជ្នេញអត់បឡាអត់ប្រឡាំង អត់រស់រួយអត់រងរឿងអត់ឈឺឆ្កាងអត់មកកត់អ្នកនិពន្ធមើលរូបទៀតសម្ដែងការយល់ដឹងពីដំណើរຕົកលំបាក់ដែលប្រជាម្ចាស់ឲ្យកូនប្រអងឆ្លើយថាបើយើងកំពុងរេចពុនតម្ងន់ជីវិតប្រអងម្ចាស់យេស៊ូកំពុងរេចពុនជាមួយយើងជួនកាលយើងត្រូវបន្ទន់ខ្លួនទើបមានកម្លាំងងើបឡើងវិញទោះបីយើងខ្លាំងក៏ដោយយើងត្រូវទទួលស្គាល់ភាពទន់ខ្សោយក្នុងព្រះគិសយើងមានកម្លាំងទោះបីយើងកំពុងមានភាពទន់ខ្សោយក៏ដោយ ទោះជីវិតយើងខ្លីឬវែងយើងត្រូវរស់ឲមានតម្លៃសម្រាប់ព្រះអម្ចាស់យេស៊ូវនៅក្នុងជីវិតយើងការយល់ដឹងពីបញ្ហាជីវិតតាមគណិតរបស់ព្រះជាម្ចាស់រອບថាជាការត្រឹមត្រូវបរិមានិយាធិបានបានសរសេរដោយឆ្លងថាភារកិច្ចខ្ញុំមានជំងឺមួយយ៉ាងជាតែផ្លិចខ្ញុំសារល្បងប្រើឆ្នាំគ្រប់បែបយ៉ាងប៉ុន្តែមកទល់ពេលនេះហាក់ដូចជាគ្មានប្រសិទ្ធភាពសោះបរិះនេះជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទយ៉ាងមុតមាំគាត់បន្តទៀតថាខ្ញុំមិនដឹងថាតើដល់ពេលណា ព្រះប្រជាម្ចាស់ទ្រង់ប្រោសភិរិយាគាត់ឲ្យបានជាឡើងវិញទេខ្ញុំដឹងតែមួយយ៉ាងគឺគាត់បានឆ្លាញ់ដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទស្วามីមួយរូបនេះមានការប្រួយបរំជួបភិរិយារបស់លោកលោកលើកជាសំណួរសួរដល់មនុស្សដែលបានอ่านសម្បទរបស់លោកនៅលើលោកនេះឥតមានណាឆ្លើយនឹងសំណួរនេះបានឡើយប៉ុន្តែបើតាមគម្ពីរយ៉ាកុបបញ្ហាដែលលោកស្រីមួយរូបនោះកំពុងជួបប្រទះជាបញ្ហាដែលព្រះជាម្ចាស់កំពុង ឆ្នៃសូនលោកស្រីដើម្បីឲ្យទៅជាអ្វីមួយដោយគំនិតរបស់ព្រះអង្គឥឡូវនេះយើងឆ្លេះការសិក្សាកម្ពីយ៉ាកុបត្រឹមណេសនចុះតម្រ่อมយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាបាទលោកអ្នកពិតជាដើរជាមួយព្រះជាម្ចាស់មែនលោកអ្នកពិតជាប្រតិះនឹងព្រះយេស៊ូជាមិនខាន់